បារាំងនិងអូស្ត្រាលីនឹងរួមគ្នាផលិតគ្រាប់កំភ្លើងសម្រាប់អ៊ុយក្រែនបារាំងនិងអូស្ត្រាលីកាលពីថ្ងៃច័ន្ទទី30នៃខែមករានេះបានបង្ហាញនូវផែនការរួមគ្នាផលិតនូវគ្រាប់កំភ្លើងសម្រាប់អ៊ុយក្រែនខណៈដែលប្រទេសទាំងពីរនេះបានស្វែងរកការពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យការពារជាតិនិងជំរះមន្ទិលសង្ស័យលើចំនួនជំវិញការសម្រេចចិត្តរបស់ទីក្រុងកង់ពេរ៉ាក្នុងការលុបចោលផែនការទិញនាវាមួយទឹករបស់បារាំងកាលពី2ឆ្នាំមុនរដ្ឋមន្ត្រីក្រសួងការពារជាតិបារាំងលោក Sébastien Lecornu បានបញ្ជាក់បន្ទាប់ពីបានជួបជាមួយនឹងប្រមុខការពារជាតិអូស្ត្រាលីលោក Richard Mal ដែលជាកិច្ចចរចាកម្រិតខ្ពស់រួមគ្នាលើកដំបូងចាប់តាំងពីចំនួននាវាមួយទឹកបានផ្ទុះឡើងថាបារាំងនិងអូស្ត្រាលីបានយល់ព្រមសហការផលិតនូវគ្រាប់កំភ្លើង155មីលីម៉ែត្រជាច្រើនគ្រាប់ដើម្បីជួយទៅដល់អ៊ុយក្រែនដែលលោកសង្ឃឹមថាអាចនឹងចាប់ផ្ដើមចែកចាយនៅត្រីមាសទី1នៃឆ្នាំនេះអូស្ត្រាលីនឹងផ្គត់ផ្គង់រំសេវខណៈដែលក្រុមហ៊ុន Nexter របស់បារាំងនឹងផលិតចេញជាគ្រាប់កំភ្លើងទន្ទឹមគ្នានោះលោក Mal បានប្រាប់អ្នកយកព័ត៌មាននៅក្រសួងការបរទេសបារាំងថាពិតជាមានការបំពេញបន្ថែមរវាងមូលដ្ឋានឧស្សាហកម្មការពារជាតិរបស់យើងដែលអនុញ្ញាតឲ្យរឿងនេះកើតឡើងលោកបានបន្តថាប៉ុន្តែវាក៏ជាការពិតផងដែរដែលយើងចង់ធ្វើសកម្មភាពរួមគ្នាជាសេចក្តីថ្លែងការណ៍មួយអំពីសារៈសំខាន់ដែលអូស្ត្រាលីនិងបារាំងចាត់ទុកការគ្រប់គ្រងរបស់អ៊ុយក្រែននៅក្នុងចំនួនបច្ចុប្បន្នទោះបីជាយ៉ាងណាក៏ដោយលោកម៉ាល់បានបញ្ជាក់ថាអូស្ត្រាលីមិនមានគម្រោងមានសមត្ថភាពនាវាមួយទឹកបណ្ដោះអាសន្នណាមួយដែលដើរដោយធម្មពលធម្មតានោះទេរហូតដល់ពេលដែលនាវាដើរដោយធម្មពលនុយក្លេអ៊ែររបស់អាមេរិកត្រូវបានចែកចាយបើទោះបីជាបារាំងសង្ឃឹមថាកិច្ចព្រមព្រៀងបណ្ដោះអាសន្នអាចនឹងមាននៅលើតុក៏ដោយនោះទំនាក់ទំនងរវាងសម្ព័ន្ធមិត្តលោកខាងលិចទាំងពីរបានប្រសើរឡើងបន្ទាប់ពីមាននឹងការផ្លាស់ប្ដូររដ្ឋាភិបាលនៅក្នុងប្រទេសអូស្ត្រាលីភាគីទាំងពីរបានស្វែងរកនឹងការបង្វែរនៅទំព័រប្រវត្តិសាស្ត្រនិងមើលពីរបៀបដែលពួកគេអាចសហការទ្វេភាគីនិងទូលំទូលាយជាងមុននៅក្នុងតំបន់ Indo-Pacific ដែលទីក្រុងប៉ារីសជឿថាវាអាចដើរតួនាទីកាន់តែធំប្រទេសបារាំងដែលមានទឹកដីនៅក្រៅប្រទេសមហាសមុទ្រប៉ាស៊ីហ្វិកនិងមហាសមុទ្រឥណ្ឌានិងកងទ័ពចំនួន 7,000 នាក់ដែលឈរជើងនៅទីនោះបានចាត់ទុកខ្លួនឯងថាជាមហាអំណាចឥណ្ឌូ-ប៉ាស៊ីហ្វិកហើយបានវាយប្រហារលើកិច្ចព្រមព្រៀងអាវុធនិងសន្តិសុខជាមួយនឹងមហាអំណាចជាច្រើនរួមទាំងឥណ្ឌាផងដែរភាពជាដៃគូរបស់ទីក្រុងប៉ារីសជាមួយអូស្ត្រាលីដែលមានចាប់តាំងពីឆ្នាំ2016ត្រូវបានចាត់ទុកជាមូលដ្ឋានគ្រឹះនៃគោលនយោបាយ Indo-Pacific របស់ខ្លួនហើយចាប់តាំងពីការបាត់បង់នៅកិច្ចព្រមព្រៀងនាវាមួយទឹកនោះទីក្រុងប៉ារីសបានវាយលុកដើម្បីពង្រឹងនៅទំនាក់ទំនងរបស់ខ្លួននៅក្នុងតំបន់ជាមួយនឹងកិច្ចប្រជុំកម្រិតខ្ពស់ចាប់ពីប្រទេសជប៉ុនរហូតដល់ឥណ្ឌានិងប្រទេសវៀតណាមគូបញ្ជាក់ថាទំនាក់ទំនងរវាងបារាំងនិងអូស្ត្រាលីបានធ្លាក់ចុះដល់កម្រិតទាបបំផុតនៅក្នុងប្រវត្តិសាស្ត្រនារដូវស្លឹកឈើជ្រុះឆ្នាំ2021ដោយទីក្រុងប៉ារីសបានចោទប្រកាន់សម្ព័ន្ធមិត្តរបស់ខ្លួនថាបានចាក់ពីក្រោយនៅពេលដែលអូស្ត្រាលីជ្រើសរើសសម្រាប់នាវាមួយទឹកដើរដោយធម្មពលនុយក្លេអ៊ែរដែលសាងសង់ដោយបច្ចេកវិទ្យាអាមេរិកនិងអង់គ្លេសជំនួសវិញហើយបានលុបចោលនូវកិច្ចសន្យារបស់បារាំង។